សូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានកំសាន្តថ្មីទៀតហើយចា៎ដែលមានចំណងជើងថាយំតាមទាំងយប់បាត់បិចសុភាដាក់មួយបាត់នេះស្រីល្ងងពីរហើយកំសត់ណាស់ចាំថ្ងៃខួបកំណើតខ្លួនទៀតដល់ថ្នាក់ធ្វើឲ្យហ្វេនហ្វេនក៏ទុកចិត្តលែងជាប់ហើយក៏នាំគ្នា ចាសសូមរំលឹកឡើងវិញបន្តិចផងដែរថាអ្នកនាងបិចសុភាគឺជាតារាចម្រៀងដល់ល្បីប្រចាំផលិតកម្មរស្មីហងមាសមានបទជាច្រើនណាស់របស់តារាស្រីរូបនេះនៅតែដកជាប់អារម្មណ៍ប្រិយមិត្តដដែលមកទល់ពេលនេះជាពិសេសបទមនោសញ្ចេតនាតែម្ដងកាន់តែស្ដាប់កាន់តែពិរោះរណ្ដំចិត្តមិនចេះធុញទ្រាន់ឡើយ ចំណែកនាថ្ងៃទី9ខែមិថុនាឆ្នាំ2022បិចសុភាបានបង្ហោះរូបភាពស្អាតស្អាតជាច្រើនសន្លឹកពីកម្មវិធីខូបកំណត់របស់ខ្លួនក្នុងវ័យ36ឆ្នាំមើលទៅពិតជាស្អាតនិងមានចំណុចគួរឲ្យចាប់អារម្មណ៍បំផុតត្រង់សុភាបានពាក់ចិញ្ចៀនពេជ្រមួយវងនៅនាងដៃ សុភាបានភ្ជាប់សារខ្លីមួយថារីករាយថ្ងៃកំណើតដល់ខ្ញុំឆ្នាំនេះគឺថាសូមផ្លែកបន្តិចហើយអ្នកដឹងបានដឹងអរគុណគ្រប់យ៉ាងចំពោះភាពជឿជាក់និងនៅមើលពីក្រោយខ្នងតែងឲ្យកម្លាំងចិត្តខ្ញុំលែងមានសង្ស័យហើយ អត់តនអត់ទេមកដល់ម៉ោង7យប់នាថ្ងៃដដែលនេះខាងផលិតកម្មរស្មីហងមាសបានបញ្ចេញចម្រៀងមួយបទរបស់សុភាក្រុមចំណងជើងថាស្រីល្ងងរួមនិពន្ធទំនុកច្រៀងដោយប៊ុនច័ន្ទនិមលនិងសម្រួលតន្ត្រីដោយមាសសកុនពិតជាពិរោះនិងកំសត់ខ្លាំងណាស់ដល់ថ្នាក់ពេជ្រសុភាច្រៀងទាំងទឹកភ្នែកតាំងពីដើមរហូតដល់ចប់ ស្នាប់រួចแฟนๆក៏មិនអាចទប់ចិត្តជាប់ដែររួចក៏ចូលខមមិនថាពីរោះណាស់យំតាមបាត់បងភាច្រៀងច្បាស់ច្បាស់អញ្ចឹងពីរោះបាត់កំសត់ណាស់ពីរោះម្លេះទេបងកាអើយស្ដាប់ហើយមានអារម្មណ៍ថាកំសត់ណាស់គ្រប់ត្រូលបងភារហូតស្រឡាញ់បាត់នឹងណាស់បាត់ចម្រៀងដែលធ្វើឲ្យខ្ញុំយំ ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា